នេះជាភ្នំមួយដែលគ្រាន់តែលើឈ្មោះហើយធ្វើឲ្យយើងខ្លាចរន្ធត់និងខ្លោចផ្សានោះគឺភ្នំខ្មោចឬ Ghost Mountain ភ្នំខ្មោចគឺជាឈ្មោះដែលប្រជាជនខ្មែរនិងអ្នករស់នៅតំបន់ព្រំដែនបានហៅតំបន់ភ្នំមួយដែលស្ថិតនៅជិតព្រំដែនកម្ពុជាថៃក្បែរប្រាសាទព្រះវិហារហើយឈ្មោះនេះបានកើតឡើងពីការស្លាប់យ៉ាងសាហាវដ៏ច្រើនរបស់ប្រជាជនខ្មែរដែលបានរត់គេចពីសង្គ្រាមនិងរបបខ្មែរក្រហមនៅចុងទសវត្សរ៍ឆ្នាំ1970និងដើមទសវត្សរ៍ឆ្នាំ1980ក្នុងវីដេអូនេះខ្ញុំចង់រំលឹកសារឡើងវិញដើម្បីបងប្អូនទាំងអស់គ្នាកុំភ្លេចនៅការឈឺចាប់ដែលពួកសៀមបានធ្វើមកលើខ្មែរយើងនាជំនាន់នោះបន្ទាប់ពីរបបខ្មែរក្រហមដួលរលំក្នុងឆ្នាំ1979ប្រជាជនខ្មែររាប់សែននាក់បានរត់គេចខ្លួនពីប្រទេសដោយសង្ឃឹមថានឹងទៅរកសុខសុវត្ថិភាពនៅឯប្រទេសថៃហើយផ្លូវដែលរត់គេចមួយចំនួនបានឆ្លងកាត់នៅតំបន់ភ្នំនិងព្រៃជិតប្រាសាទព្រះវិហារដែលជាតំបន់មានគ្រោះថ្នាក់ខ្លាំងហើយជាពិសេសនៅពេលខាងមុខនេះខ្មែរយើងក៏ត្រៀមនឹងចាក់បញ្ចាំងភាពយន្តឯកសារមួយនេះដែលផលិតឡើងដើម្បីឲ្យបងប្អូនខ្មែរយើងទូទៅបានទស្សនាដោយផ្ទាល់ភ្នែកដោយសារតែរឿងតាក់ទងជាមួយនឹងសោកនាដកម្មភ្នំខ្មោចនេះភាគច្រើនយើងបានទស្សនាក៏ដូចជាបានមើលភាពយន្តឯកសារឬក៏ដែលជនរងគ្រោះគាត់បាននិយាយឲ្យយើងបានស្ដាប់តែប៉ុណ្ណោះបងប្អូននឹងទេភ្នំខ្មោចនេះត្រូវបានគេហៅម្យ៉ាងទៀតថា វាលពិឃាតទី2ឬ The Second Feeling Field of Cambodia in Thailand ពាក្យវាលពិឃាតនេះត្រូវបានប្រើដើម្បីប្រៀបធៀបនឹងវាលពិឃាតនៅក្នុងប្រទេសកម្ពុជានៅក្រោមរបបខ្មែរក្រហមនៅលើភ្នំខ្មោចមានប្រជាជនខ្មែរជាច្រើនដែលត្រូវបានស្លាប់ដោយសារតែអត់អាហារនិងទឹកស្លាប់ដោយសារជំងឺស្លាប់ដោយគ្រាប់មីននិងស្លាប់ដោយការបាញ់ប្រហារនិងការប្រយុទ្ធតាមព្រំដែនហើយមួយទៀតស្លាប់ដោយការបណ្ដេញត្រឡប់ឬក៏ភាសាអង់គ្លេសថា pushback នៅពេលព្យាយាមឆ្លងចូលដែនថៃសាកសពជាច្រើនមិនត្រូវបានបញ្ចុះត្រឹមត្រូវហើយបណ្ដាលឲ្យភ្នំនេះត្រូវបានគេជឿថាមានខ្មោចនិងវិញ្ញាណអ្នកស្លាប់ជាច្រើនអ្នកដោយដែលបងប្អូនទាំងអស់គ្នាដឹងស្រាប់តំបន់ជុំវិញប្រាសាទព្រះវិហារមិនមែនគ្រាន់តែជាសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាតំបន់យុទ្ធសាស្ត្រដ៏សំខាន់នៅក្នុងសង្គ្រាមជាពិសេសដោយដែលបងប្អូនឃើញនៅក្នុងសង្គ្រាមខ្មែរយើងជាមួយនឹងថៃនៅក្នុងឆ្នាំ2025កន្លងទៅនេះឯងដោយការប្រយុទ្ធរវាងកងទ័ពនិងក្រុមប្រដាប់អាវុធក៏ដូចជាការគ្រប់គ្រងព្រំដែនបានធ្វើឲ្យជនស៊ីវិលជាច្រើនអ្នកជាប់គាំងនិងបានស្លាប់នៅតំបន់ភ្នំនេះសម្រាប់ជនភៀសខ្លួននិងអ្នករស់រានមានជីវិតភ្នំខ្មោចគឺជានិមិត្តរូបនៃទុក្ខវេទនាជាសាក្សីនៃការបាត់បង់ជីវិតពលរដ្ឋខ្មែរនិងជាប្រវត្តិសាស្ត្រដែលមិនគួរភ្លេចភ្នំខ្មោចគឺជាផ្នែកមួយនៃប្រវត្តិសាស្ត្រឈឺចាប់របស់ជាតិខ្មែរដែលយើងមិនត្រូវឲ្យជាតិសាសន៍ចោលនេះមកមាក់ងាយបន្តទៀតទេដូច្នេះការបន្តពហិការមិនប្រើប្រាស់ផលិតផលរបស់ចោលគឺជារឿងដែលចាំបាច់បំផុតដូច្នេះបងប្អូនត្រូវតែងាកមកគាំទ្រនៅផលិតផលរបស់ខ្មែរយើងជាក់ស្ដែងដូចជាសាប៊ូអាប់សនេះអញ្ចឹងគឺជាផលិតផលរបស់ខ្មែរសុទ្ធ 100% មាន3ក្លិនសម្រាប់ជ្រើសរើសគឺសាប៊ូមង្ឃុតសាប៊ូស្ពៃក្តោបសាប៊ូល្ពៅនិងមានចំណងរហូតដល់800 មីលីលីត្រប្រើប្រាស់បានយូរហើយមួយវិញទៀតបងប្អូនសាប៊ូអាប់សជាសាប៊ូដែលគ្មានជាតិកាត់មិនធ្វើឲ្យប៉ះពាល់ដល់ស្បែកនិងមានធាតុផ្សំសំខាន់ៗដែលចម្រាញ់ចេញអំពីធម្មជាតិដែលជំនួយដល់ស្បែកខ្លួនធ្វើឲ្យស្បែកទន់រលោងមានសំណើមនិងជួយចិញ្ចឹមកោសិកាស្បែកឲ្យមានភាពរស់រវើកហើយក្រៅពីនេះក៏មានផ្ទុកនៅធាតុផ្សំសំខាន់ដែលមានតួនាទីប្រឆាំងនឹងអុកស៊ីតកម្មនៃពន្លឺ UV ដែលចាំងមកលើស្បែកកាន់តែពិសេសសាប៊ូអាប់សល្ពៅបានបន្ថែមគុណភាពគុណនឹង2ជាមួយសារធាតុចម្រាញ់ចេញពីល្ពៅនិងវីតាមីន E ជួយសម្អាតស្បែកយ៉ាងល្អប្រសើរផ្ដល់សំណើមនិងធ្វើឲ្យស្បែកទន់រលោងអាប់សក៏មានសាប៊ូដុសខ្លួន Rainbow Core វីរបុរសសម្រាប់មនុស្សប្រុសនិង Lady Rainbow Core សម្រាប់មនុស្សស្រីអត្ថប្រយោជន៍ជួយទប់ស្កាត់មុនខ្នងជំរះក្អែលនិងក្លិនខ្លួនបានល្អសាប៊ូអាប់សគឺជាផលិតផលខ្មែរផលិតដោយកូនខ្មែរប្រើប្រាស់ដោយជនជាតិខ្មែរជាពិសេសគឺមានតម្លៃសមរម្យសម្រាប់បងប្អូនព័ត៌មានបន្ថែមបងប្អូនអាចឆាតទៅកាន់ Page អាប់សដែលខ្ញុំបានមិនសិននៅក្នុងវីដេអូនេះសូមអរគុណជួបជាមួយខ្ញុំបាទជឿនវនីនៅវីដេអូក្រោយទៀត